channel Lincookingrecipe របស់នាងខ្ញុំហើយថ្ងៃនេះយើងមកជួបគ្នាជាមួយវីដេអូថ្មីទៀតហើយនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីម្ហូបមួយមុខដែលមានឈ្មោះថាមីបុកឬក៏យើងអាចហៅថាមីញ័រក៏បានដែរគឺមីញ័រគ្រឿងសមុទ្រអញ្ចឹងយើងទៅមើលគ្រឿងផ្សំនិងរបៀបធ្វើតែម្ដង
សម្រាប់មីញោមគ្រឿងសមុទ្ររបស់យើងអញ្ចឹងទីនេះខ្ញុំនឹងធ្វើការលក់មីញោមរបស់យើងតែម្ដងណាតែចាក់កូកាមួយសិនឥឡូវនេះខ្ញុំធ្វើការភ្លក់មីរបស់យើងតែម្ដងជួយវាហឹលមកល្មមញ៉ាំណាហើយម្ទេសហ្នឹងគឺដាក់តាមការចូលចិត្តរបស់អ្នកទាំងអស់គ្នាបើសិនអ្នកទាំងអស់គ្នាចូលហឹលខ្លាំងដាក់ច្រើនជាងនឹងក៏បានដែរអរគុណដល់អ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់នេះខ្ញុំហើយបើសិនជាពេញចិត្តនៅវីដេអូនេះកុំភ្លេចចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយបាយបាយ